Xong tự tự tiến, vì cà phê ngay khả mở chia bà chăm. Làm bấy tự tụt bằng thăm một bộ ớt chá, à rộng sát rãi, sau cập hiệp bó lị bố, nên chiếc khóc bị chung ngư cá xa hở, nên chung ngư mạch lòng xếp xếp. Vì cà phê, lụ hỏi, bụng lịch mến bạc. Phát thầm bất đạch một đời, vô thần, có sang phiệp chung bộ sạp bái, chỉ mỗi khả nìa. ខ្ញុំបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំចង់លើកយកនៅរុក្ខជាតិម្យ៉ាងដែលវាអាចជួយដល់សុខភាពរាងកាយរបស់យើងនិងសម្រស់ហើយវាអាចការពារប្រឆាំងជាមួយនឹងជំងឺមិនឆ្លងផ្សេងៗពីមុនគឺខ្ញុំជឿឲ្យថាពុកម៉ែបងប្អូនបានស្គាល់នៅរុក្ខជាតិម្យ៉ាងគេហៅថាខ្ញីបាទខ្ញីនេះខ្ញុំជឿឲ្យថាបងប្អូនបានដឹងទៅទៀតអត្ថប្រយោជន៍របស់វាវាអាចជួយដល់បញ្ហាចរន្តឈាមបេះដូងឬក៏ធ្វើ
តែសម្រាប់ថ្ងៃនេះខ្ញុំលើកយកនៅរុក្ខជាតិម្យ៉ាងដែលខ្ញុំគិតថាវាថ្មីសម្រាប់ពុកម៉ែបងប្អូនខ្ញុំជឿហើយថាពុកម៉ែបងប្អូនខ្លះភាគច្រើនមិនបានស្គាល់នៅរុក្ខជាតិម្យ៉ាងនេះគេហៅថាខ្ញីខ្មៅនោះទេខ្ញីដែរតែវាមានពណ៌វារាងស្វាយគេឲ្យថា black ginger ភាសាថៃគេហៅក្រឆៃដុំភាសាម៉ាឡេស៊ីគេហៅថា halia hitam ខ្ញីខ្មៅនេះត្រូវបានបញ្ចូលទៅក្នុងមន្ទីរពិសោធន៍នៅក្នុងឆ្នាំ2016បានតាមពិតទៅខ្ញីខ្មៅនេះមានតាំងពីមុន1000ឆ្នាំមុនមកម្លេះដែលចាស់បុរាណបងប្អូនចាស់ខ្មែរយើងក៏ដូចជានៅប្រទេសថៃគេតែងតែយកមកប្រើប្រាស់ក្នុងនាមគេហៅថាភេសជ្ជៈជំនួយកម្លាំងព្យាបាលជំងឺផ្សេងៗឬក៏គេហៅថាជំនួយដល់សម្រស់ឲ្យចាំសាច់ប៉ុន្តែនៅប្រទេសថៃគឺនៅមានដល់ហើយសម្រាប់កម្ពុជាបាត់បង់ផុតពូជមួយរយៈប៉ុន្តែឃើញថាបច្ចុប្បន្ននេះគឺឃើញអង្គការមួយគេចាប់ផ្ដើមឲ្យប្រជាជនដាំនៅលើភ្នំគូលែននៅក្នុងខេត្តសៀមរាបតែសម្រាប់ខ្ញីខ្មៅដែលមានសារធាតុសកម្មពីរមុខដែលរុក្ខជាតិដតីអត់មានមើមរុក្ខជាតិផ្សេងៗមិនមានសម្បកឈើមួយចំនួនអត់មាននោះនាពេលបច្ចុប្បន្នគឺមេតុកស៊ីហ្វ្លាវ៉ននិងបៃអូហ្វ្លាវ៉នហើយសារធាតុសកម្មពីរមុខនេះមានតែនៅក្នុងខ្ញីខ្មៅហើយខ្ញីខ្មៅប្រភេទនេះគឺគេដោះមានបច្ចេកទេសទំនើបតិចណូឡូជីខ្ពស់ដែលមានអ្នកជំនាញសិក្សាទៅលើដីការដាំដោះការច្នៃអេកស្ត្រាក់យកមកបញ្ចូលទៅក្នុងមន្ទីរពិសោធន៍ដើម្បីមើលទៅលើគេហៅថាសារធាតុសកម្មនៅក្នុងនឹងហើយសារធាតុសកម្មពីរមុខនេះសូមជម្រាបពុកម៉ែបងប្អូនដែរវាមានអត្ថប្រយោជន៍សំខាន់4ឈានដល់5 6ប៉ុន្តែខ្ញុំលើកតែ4សំខាន់ទី1វាជួយការពារមិនឲ្យយើងកើតនៅជំងឺមហារីកមានន័យថា anti cancer វាទប់ស្កាត់មិនឲ្យកោសិកាមិនប្រកបដីលូតលាស់ទៅជាកោសិកាមហារីកទី2គឺវារក្សាលំនឹងជាតិស្ករនៅក្នុងឈាមរបស់យើងឲ្យនៅស្ថានភាពធម្មតាបាទអ្នកដែលមានជំងឺទឹកនោមផ្អែមអីនោះគាត់ទទួលទានទៅគឺវាអាចជួយសម្រួលដល់អរម៉ូនលំពេងរបស់គាត់កោសិកាដែលខូចខាតហើយនោះឲ្យមានការលូតលាស់ល្អចំណុចទី3គឺគេហៅថាជួយដល់ blood flow ចរន្តឈាមរបស់គាត់ឲ្យមានភាពល្អប្រសើរហើយទី4នោះគឺវា increase testosterone មានន័យថាវាបង្កើននៅអរម៉ូនបុរសម្យ៉ាងដែលធ្វើឲ្យគាត់មានលទ្ធភាពល្អឬក៏សមត្ថភាពល្អមកវិញក្រោយពេលដែលគាត់មានជំងឺរ៉ាំរ៉ៃមួយចំនួនដែលប៉ះពាល់ដល់សរសៃប្រសាទបញ្ជាហើយក៏មានដែរវាអាចជួយដល់កពះពោះវៀនឬក៏ជួយដល់បញ្ហាសន្លាក់មួយចំនួនបច្ចុប្បន្នគឺខ្ញីខ្មៅគឺក្រុមហ៊ុន Walton International Cambodia បាននាំចូលមកដល់ប្រទេសកម្ពុជាហើយក្នុងនាមខ្ញុំជាទីប្រឹក្សាវិទ្យាសាស្ត្ររបស់ក្រុមហ៊ុន Walton នេះបានសិក្សាបានស្រាវជ្រាវបន្ថែមតកតងទៅនឹងឫសគល់ពីអត្ថប្រយោជន៍របស់វាទាំងមាននៅក្នុងឯកសារ YouTube មាននៅក្នុង Google ឬក៏មានឯកសារទៅតាមផ្សេងៗទៀតហើយមានឯកសារច្បាស់លាស់សូមពុកម៉ែបងប្អូនស្វែងយល់បន្ថែមទៀតដោយខ្លួនឯងអាចចូលទៅក្នុង Google ឬក៏ YouTube Why Pea Black Ginger ឬក៏ Benefit of Black Ginger បើចង់ដឹងថាបើនៅថៃគឺគេហៅថាក្រឆៃដុំអញ្ចឹងខ្ញុំសូមជម្រាបលាបាទសូមអរគុណសូមទទួលទាន Wee Cafe ខ្ញីខ្មៅជាប្រចាំដើម្បីទទួលបានធាមពលអស្ចារ្យអារម្មណ៍ស្រស់ស្រាយសុខភាពបរិបូរណ៍និងជៀសផុតពីជំងឺកាចសាហាវនិងជំងឺមិនឆ្លងផ្សេងផ្សេង Wee Cafe ភ្លក់ហើយបំភ្លេចមិនបានសូមទទួលទាន Wee Cafe ខ្ញីខ្មៅជាប្រចាំ
ដើម្បីទទួលបានធម្មពលអស្ចារ្យអារម្មណ៍ស្រស់ស្រាយសុខភាពបរិបូរណ៍និងជៀសផុតពីជំងឺកាចសាហាវនិងជំងឺមិនឆ្លងផ្សេងផ្សេងវីកាហ្វេភ្លក់ហើយបំភ្លេចមិនបានបឋមផ្ដាច់មកដល់ Wotan កសាងភាពសម្បូរសប្បាយជាមួយគ្នាខ្ញុំបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំចង់លើកយកនៅរុក្ខជាតិម្យ៉ាងដែលវាអាចជួយដល់សុខភាពរាងកាយរបស់យើងនិងសម្រស់ហើយវាអាចការពារប្រឆាំងជាមួយនឹងជំងឺមិនឆ្លងផ្សេងផ្សេងពីមុនគឺខ្ញុំជឿហើយថាពុកម៉ែបងប្អូនបានស្គាល់នៅរុក្ខជាតិម្យ៉ាងគេហៅថាខ្ញីបាទខ្ញីនេះខ្ញុំជឿហើយថាបងប្អូនបានដឹងទៅទៀតអត្ថប្រយោជន៍របស់វាវាអាចជួយដល់បញ្ហាចរន្តឈាមបេះដូងឬក៏ធ្វើឲ្យសម្រស់របស់លោកស្រីអ្នកនាងកញ្ញាគឺមានភាពរក្សាឲ្យកាន់តែក្មេងជាងវ័យតែសម្រាប់ថ្ងៃនេះខ្ញុំលើកយកនៅរុក្ខជាតិម្យ៉ាងដែលខ្ញុំគិតថាវាថ្មីសម្រាប់ពុកម៉ែបងប្អូនខ្ញុំជឿហើយថាពុកម៉ែបងប្អូនខ្លះភាកច្រើនមិនបានស្គាល់នៅរុក្ខជាតិម្យ៉ាងនេះគេហៅថាខ្ញីខ្មៅនោះទេខ្ញីដែរតែវាមានពណ៌វារាងស្វាយគេឲ្យថា Black Ginger ភាសាថៃគេហៅក្រឆៃដុំភាសាម៉ាឡេស៊ីគេហៅថា Halia Hitam ខ្ញីខ្មៅនេះត្រូវបានបញ្ចូលទៅក្នុងមន្ទីរពិសោធន៍នៅក្នុងឆ្នាំ2016បានតាមពិតទៅខ្ញីខ្មៅនេះមានតាំងពីមុន 1,000 ឆ្នាំមុនមកម្ល៉េះដែលចាស់ចាស់បុរាណបងប្អូនចាស់ចាស់ខ្មែរយើងក៏ដូចជានៅប្រទេសថៃគេតែងតែយកមកប្រើប្រាស់ក្នុងនាមគេហៅថាភេសជ្ជៈជំនួយកម្លាំងព្យាបាលជំងឺផ្សេងផ្សេងឬក៏គេហៅថាជំនួយដល់សម្រស់ឲ្យចាំសាច់ប៉ុន្តែនៅប្រទេសថៃគឺនៅមានតម្លៃសម្រាប់កម្ពុជាបាត់បង់ផុតពូជមួយរយៈប៉ុន្តែឃើញថាបច្ចុប្បន្ននេះគឺឃើញអង្គការមួយគេចាប់ផ្ដើមឲ្យប្រជាជនដាំនៅលើភ្នំគូលែននៅក្នុងខេត្តសៀមរាបតែសម្រាប់ខ្ញីខ្មៅដែលមានសារធាតុសកម្មពីរមុខដែលរុក្ខជាតិដតីអត់មានមើមរុក្ខជាតិផ្សេងៗមិនមានសម្បកឈើមួយចំនួនអត់មាននោះនាពេលបច្ចុប្បន្នគឺមេតុកស៊ីហ្វ្លាវ៉ននិងបៃអូហ្វ្លាវ៉នហើយសារធាតុសកម្មពីរមុខនេះមានតែនៅក្នុងខ្ញីខ្មៅហើយខ្ញីខ្មៅប្រភេទនេះគឺគេដោះមានបច្ចេកទេសទំនើបតិចណូឡូជីខ្ពស់ដែលមានអ្នកជំនាញសិក្សាទៅលើដីការដាំដោះការច្នៃអេកស្ត្រាក់យកមកបញ្ចូលទៅក្នុងមន្ទីរពិសោធន៍ដើម្បីមើលទៅលើគេហៅថាសារធាតុសកម្មនៅក្នុងនឹងហើយសារធាតុសកម្មពីរមុខនេះសូមជម្រាបពុកម៉ែបងប្អូនដែរវាមានអត្ថប្រយោជន៍សំខាន់4ឈានដល់5 6ប៉ុន្តែខ្ញុំលើកតែ4សំខាន់ទី1វាជួយការពារមិនឲ្យយើងកើតនៅជំងឺមហារីកមានន័យថា anti cancer វាទប់ស្កាត់មិនឲ្យកោសិកាមិនប្រកបដីលូតលាស់ទៅជាកោសិកាមហារីកទី2គឺវារក្សាលំនឹងជាតិស្ករនៅក្នុងឈាមរបស់យើងឲ្យនៅស្ថានភាពធម្មតាបាទអ្នកដែលមានជំងឺទឹកនោមផ្អែមអីនោះគាត់ទទួលទានទៅគឺវាអាចជួយសម្រួលដល់អរម៉ូនលំពេងរបស់គាត់កោសិកាដែលខូចខាតហើយនោះឲ្យមានការលូតលាស់ល្អចំណុចទី3គឺគេហៅថាជួយដល់ blood flow ចរន្តឈាមរបស់គាត់ឲ្យមានភាពល្អប្រសើរហើយទី4នោះគឺវា increase testosterone មានន័យថាវាបង្កើននៅអរម៉ូនបុរសម្យ៉ាងដែលធ្វើឲ្យគាត់មានលទ្ធភាពល្អឬក៏សមត្ថភាពល្អមកវិញក្រោយពេលដែលគាត់មានជំងឺរ៉ាំរ៉ៃមួយចំនួនដែលប៉ះពាល់ដល់សរសៃប្រសាទបញ្ជាហើយក៏មានដែរវាអាចជួយដល់កពះពោះវៀនឬក៏ជួយដល់បញ្ហាសន្លាក់មួយចំនួនបច្ចុប្បន្នគឺខ្ញីខ្មៅគឺក្រុមហ៊ុន Wotan International Cambodia បាននាំចូលមកដល់ប្រទេសកម្ពុជាហើយហើយក្នុងនាមខ្ញុំជាទីប្រឹក្សាវិទ្យាសាស្ត្ររបស់ក្រុមហ៊ុន Wotan នេះបានសិក្សាបានស្រាវជ្រាវបន្ថែមទាក់ទងទៅនឹងឫសគល់ពីអត្ថប្រយោជន៍របស់វាទាំងមាននៅក្នុងឯកសារ YouTube មាននៅក្នុង Google ឬក៏មានឯកសារទៅតាមផ្សេងៗទៀតហើយមានឯកសារច្បាស់លាស់សូមពុកម៉ែបងប្អូនស្វែងយល់បន្ថែមទៀតដោយខ្លួនឯងអាចចូលទៅក្នុង Google ឬក៏ YouTube Why Pia Tablet Ginger ឬក៏ Benefit of Black Ginger បើចង់ដឹងថាបើនៅថៃគឺគេហៅថាក្រឆៃដុំអញ្ចឹងខ្ញុំសូមជម្រាបលាបាទសូមអរគុណសូមទទួលទាន Wee Cafe ខ្ញីខ្មៅជាប្រចាំដើម្បីទទួលបានធម្មពលអស្ចារ្យអារម្មណ៍ស្រស់ស្រាយសុខភាពបរិបូរណ៍និងជៀសផុតពីជំងឺកាចសាហាវនិងជំងឺមិនឆ្លងផ្សេងៗ Wee Cafe ភ្លក់ហើយបំភ្លេចមិនបាន